ครับเหมือนกันมาเลยจะกล้ามาเนี่ยลาดีบุเจ๊ะลำพนาหลังลำลองเฮียแฉลงโอ้เจริญเพียซาลำกี่สเปรย์ละตีตีอัดมือลานุบเวมุกมุกตันติดอะไรดีลานุกี่ดึงเด้งต้นเจ๊ะแดงกี่ดึงเด้งอาลานนะเออลานุกขโมยกี่ยังไงมาโต๊ะโต๊ะกี่แดงต้นบุกี่นะតែបានណាមូហើយតិចតិចអំលឺដេញគេសុភ័យប្រហើយអត់លឺអញធ្វើលឿនហើយដាច់យូឆ្លងផុតហើយជិតចាស់អេប្រហែលឡានគេសុភ័យតែមិនចង្អើខ្ញុំស្អប់ចាស់អេអានេះមើលម្ទូគេមួនអាចដេញនេះប្រាប់ងែនេះចោអាឡានអត់មួនប៉ុណ្ណាណៃអាធំយេះហើយអាធំចេះទៀតនេះគេវ៉ាគេជួប្លុកកណ្ដាលចេះអេគេងើយបើអានេះមើលម្ទូឡានក៏មិនកើតអីងឹកបន្តអានេះបុតឯងខាងម្នាក់មើលថ្នល់ហងំថាអញថាគេចង់ថាមកច្បាប់អើហីអីក្រឹមសោះសាលាទៀតនេះហេះសោះសាលាភឿនណាឯណាលុយមែនអញយកធ្វើត្រង់ហេះសោះសាលាភឿនណាពីសោះស្ដំយើងក៏ដោយងើចេញពីរៀនផងអូយុបយុបយុបមិនទៅកត់អុយតោងាតោណាអើដល់គីនោះតោអើខ្លែងបានទៅពេតទៅអុយខ្លះចំចំចំពេញទុកជាអញមើលបន្តិចខ្ញុំអត់បានខ្ញុំទៅមកគ្នាមើលយ៉ាងណាមើលបាយមីកូនថាវាមើលវាមិនកើតអីមើលតែអញ្ចឹងឲ្យរួយតែម្ដងឆ្ងាញ់អត់មានអូខេបានក្រូចមួយឆ្ងាញ់ទេទៅព្រោះកាត់លេងចោលអត់ទេស៊ីណាណូសំមួយខំនេះស៊ីផងអេសផងលីសលេងលេងលេងយាយកំតាយាយស្មានអញយាយអត់បោះហើយអានេះគឺស្ដាយគេទៅចោលអីអាស្ដាយបំពេញខ្លួនយេមើអូនេះសត្វក្រូចទេលីបានសិនអានតិចទៅដៃអញ្ចឹងគេដែរទេ